ទៀតប្របានអាជាសត្រូវកូនប្របាទភិមពិសាននៅរដ្ឋមគធៈណាប្របានអាជាសត្រូវលោកមានបំណងលើកទ័ពទៅវាយពួកស្ដេចវិជីក្នុងរដ្ឋវិជីណាសម្លាប់ឲ្យអស់រំលោភសិទ្ធិសម្លាប់អស់គ្រប់គ្រងរដ្ឋវិជីសម្លាប់ពួកវិជីបត់ឲ្យអស់ប៉ុន្តែទៅអត់បានព្រោះពួកវិជីបត់នោះគេសាមគ្គីគ្នាណាកាលណាព្រះរាជាទុំស្គរជ័យមនុស្សនៅក្នុងភូមិទាំងបានបានត្រូវរត់ចេញពីផ្ទះទៅលើកលែងតែស្ត្រីមានផ្ទៃពោះស្ត្រីកូនខ្ចីនិងចាស់ជរាទេទៅវាមិនរួចដល់ទេនោះទៅទាំងអស់វារត់ចេញទៅអត់មានទៅដៃទៅទេតែមានតំបងមានដាវមានគៀកលំពេងធ្នូស្រាកាន់ជាប់ទៅដៃទៅកន្លែងដែលទីទុំស្គរនោះទៅចាំស្ដាប់ព្រះរាជាប្រកាសព្រះរាជាប្រកាសពីរឿងរ៉ាវអីហ្នឹងគេសាមគ្គីស្រស់ចឹងនេះបានអាជាតិសត្រូវលើកទៅទៅម្ដងណាក៏ចាញ់ក៏ទៅម្ដងណាក៏ចាញ់វាយអត់ឈ្នះទេច្បាំងអត់ឈ្នះដល់អាជាតិសត្រូវនឹងមានសេចក្តីក្តៅក្រហាយអន្ទះអន្ទេងទៅច្បាំងគេវាមិនឈ្នះក្តៅក្រហាយអន្ទះអន្ទេងអង្គុយមិនសក់បក់មិនលហើយអកើតកវល់កវាយក្នុងពេលនោះមានសេនាមួយឈ្មោះវសកាព្រាមវសកាព្រាមជាមហាមាត្យពាក្យថាមហាមាត្យក្នុងពេលនោះស្មើនឹងសប្តាហ៍ថ្ងៃថានាយករដ្ឋមន្ត្រីស្មើគ្នាបើពីមុនគេប្រើពាក្យថាមហាមាត្យវសកាព្រាមឆ្លាតណាស់តែឃើញប្របានអាជាសត្រូវតក់កុហលបែបនោះក៏ទៅទូលថាខ្ញុំព្រះអង្គនឹងយកអាសាព្រះអង្គសូមឲ្យព្រះអង្គគង់ឲ្យស្ងប់ស្ងៀមនឹងយកអាសាដើម្បីទៅធ្វើកិច្ចការនៅថ្វាយគំនិតវសកាព្រាមគិតថាទី1មានទៅលួងលោមពួកវិជីបុតហ្នឹងព្រោះឲ្យលួងលោមចាញ់គេថាចាញ់បោកទៅកុហកកហិនឲ្យចាញ់ហ្នឹងណាអទី2ទៅបំបែកបំបាក់សាមគ្គីឲ្យពួកវិជីបុតបែកបាក់សាមគ្គីអស់នេះមធ្យោបាយពីរហ្នឹងព្រោះដល់អញ្ចឹងវសកាព្រាមក៏ភៀសខ្លួនចេញទៅព្រោះដែនវិជីហ្នឹងរដ្ឋមេគេវាជាប់គ្នាព្រំប្រទល់ដូចខ្មែរសៀមអញ្ចឹងឲ្យចេញទៅដល់ក៏ធ្វើនយោបាយដើរប្រស្រ័យតាកតងចុះអ្នកឆ្លាតមានវោហាសាបោតាកតងនឹងប្រជាប្រដ្ឋក្នុងរដ្ឋបជីនឹងទៅរដ្ឋបជីស្គាល់ហើយក៏រាប់អានវសកាព្រាមហ្នឹងអញ្ចឹងទៅពូវិជីបត់វិជីខ្សែសួរថាអ្នកឯងធ្វើអីពីមុនមកហ្នឹងបានវសកាព្រាមតែខ្ញុំជាគ្រូបង្រៀនត្រាប់បង្រៀនក្មេងអីណាដល់អញ្ចឹងពួកវិជីខ្សត្រអបើអញ្ចឹងត្រូវការបើចេះបង្រៀនចុះឲ្យបង្រៀនកូនចៅក្នុងភូមិហ្នឹងឲ្យទៅបង្រៀនសិស្សណាបានទទួលតួនាទីជាគ្រូបង្រៀនហ្នឹងបានសម្រេចតែអញ្ចឹងវសកាព្រាមចាប់បំបែកពីក្មេងហ្នឹងឯងមុនល្បិចដែលបំបែកអត់មានអីពិបាកទេញញៀតពេលដែលចិត្តចេញពីរៀនបោយដៃសិស្សមួយញ៉ាំបោយមកសិស្សមកចិត្តសួរខ្សឹបខ្សឹបនិយាយខ្សឹបខ្សឹបសួរថាឪឯងធ្វើធ្វើអីធ្វើស្រែធ្វើអីថាឪខ្ញុំធ្វើស្រែតែធ្វើស្រែភ្ជួរគោ2គោ1តែភ្ជួរគោ2តែអញ្ចឹងឲ្យទៅវិញត្រឡប់ទៅវិញតែទៅដល់នោះអាសិស្សដល់ទីទៀតសួរថាលោកគ្រូនិយាយអីរឿងអញខ្សឹបខ្សឹបទៅមានរឿងអីក៏សួរថាឪអញធ្វើស្រែភ្ជួរគោប្រមាណអានោះអត់ជឿទេថាចាំបើរឿងញ៉ាក៏ចាំខ្សឹបណាគេថាអានោះបែកចេះអត់ជឿទេស្អែកឡើងហៅមួយមកទៀតហៅមកដល់សួរថាថ្ងៃសាមញ្ញផ្ទះឯងហ្នឹងបានមកហូបអីបរិភោគបាយសួរចឹងមានបានបានសរមមកជូនដល់កកោអីទៅប៉ុណ្ណោះឲ្យទៅវិញទៅដល់ណាអាសាសហ្នឹងសួរទៀតហើយថាលោកគ្រូសួរនិយាយរឿងអីសម្ងាត់ក្នុងឯងទាំងមានរឿងអីក៏រឿងសួរថាតែឯងនឹងបានសម្លអីបរិភោគបាយស្អីហ្នឹងអាសាសអានោះអត់ជឿព្រោះខ្សឹបថាអានឹងអត់ត្រង់លោកគ្រូនិយាយរឿងសំខាន់តែវាអត់ប្រាប់យើងចាប់អាក្មេងនេះវាទើសគ្នាឈប់រាប់អានហើយដែលថាអានឹងអត់ត្រង់មានរឿងអីសំខាន់អត់ប្រាប់ក្មេងចាប់ឆ្លោះគ្នាពេញសាលា តាវាឆ្លោះគ្នារួចឲ្យនោះបែកគ្នាបែកមាត់បែកច្រមុះឈាមច្រមុះឈាមមាត់ឃើញទេនឹងបានបុរាណលោកខ្មែរនោះថាឆេះគុំព្រាលរៀលដល់គុំព្រិញដល់ចាក្មេងវាយគ្នានោះដល់ទៅម៉ែទៅឪកូនទៅផ្ទះឃើញច្រមុះឈាមណាសួរកូនអាណាវាយកើតរឿងរ៉ាវអីដល់អាម៉ែឪនៅក្នុងគ្នានេះរឿងបំបែកហ្នឹងម៉ែឪឆ្លោះគ្នាពេញស្រុកអូដល់ថ្ងៃក្រោយមកព្រះរាជាឲ្យអាមាត្យមកទុំស្គរដើម្បីប្រកាសពីហេតុអីប្រជាប្រដ្ឋឈប់ទៅឆ្លោះគ្នាពេញភូមិអស់ហើយណាពីមុនមិនឲ្យទៅលឺស្គរទៅទាំងអស់ឈប់ទៅលប៉ែកលប៉អត់ដល់អញ្ចឹងវាសកាព្រាមដល់អត់បើអញ្ចឹងបានសម្រេចហើយក៏ទៅសេលិខិតថ្វាយទៅប្របាទអាជាតសត្រូវថាឥឡូវខ្ញុំព្រះអង្គធ្វើកិច្ចការនោះសម្រេចហើយឥឡូវពួកវិជីបុត្រឆ្លោះគ្នាអស់ហើយឈប់មានការសាមគ្គីអាជាតត្រូវលើកទ័ពមកម្ដងទៀតវាយក៏ឈ្នះប្រប្រជាប្រដ្ឋប្រជុំសាមគ្គីនេះណាបាទនឹងសូមឲ្យយើងញាតិជាប្រយ័ត្នណាប្រយ័ត្នសត្រូវមានមធ្យោបាយជួនកាលវាមកលួងលោមយើងជួនកាលវាមកញុះញង់ឲ្យឆ្លោះគ្នាពេញណាពេញណីអានឹងប្រយ័ត្នអានឹងមានរឿងហ្នឹងជាបុគ្គលាធិដ្ឋានបងនេះបានបុរាណលោករៀបលោកថាអសាមគ្គីភេទជាមូលហេតុបើកឲ្យសត្រូវចូលលុករករៀនអស់ឥតមានផ្លូវទោះធ្វើមិនអីកៅក៏កែពំបានដោយរដ្ឋវិជីមានសាមគ្គីតាំងពីបុរាណវាសការៈមន្ត្រីឆ្លៀនពៀនប្រើល្បិចចូលបានញុះញង់ខ្ទេចខ្ទីយកបានប្រទេសដែលគេប្រហែសឲ្យបែកសាមគ្គីប្រើខ្សឹបងាយងាយឥតចាយរូបិយឥតមានចាយប្រាក់មួយស្លឹងសោះបងណាអើប្រើខ្សឹបងាយងាយឥតចាយរូបិយថែមទាំងមានល្បីថាឆ្លៀសទៀតបងល្បីថាឆ្លាតណាបំបែកសាមគ្គីអត់មានចាយប្រាក់ហេតុនេះគួរខ្លាចប្រយ័ត្នកំណាចលោភចូលឆ្លៀបឆ្លៀតបៀតធ្វើសាមគ្គីឲ្យខូចបងមកសៀតខូចហើយផ្សារទៀតពុំងាយជាចិត្តឡើយតែបែកសាមគ្គីឲ្យមិនងាយពន្រួមនេះមកទេអានឹងសូមឲ្យប្រយ័ត្នបងគ្រប់គ្នានេះអាត្មាលើករឿងជាបុគ្គលាធិដ្ឋានឲ្យស្ដាប់ឲ្យឮទាំងអស់គ្នាឲ្យប្រុងប្រយ័ត្នជាងការអសត្រូវមកចាក់រុកយើងឲ្យឆ្លោះគ្នាណាស់ឆ្លោះគ្នាក៏រឿងនេះដែរសម្បានទេយមញាតឥឡូវសំដែងរឿងម្នាក់ឲ្យប្រាំឬចុកចង្កេះចុកខ្នងឲ្យមុខឡើងក្រៀមកពិតឬក៏កើតទុកនឹកផ្ទះនឹកស្រោកឬក៏ធុញណាអាត្មានិយាយយូរពេកញោមបងអញ្ចឹងយ៉ាអាត្មាសូមបញ្ចប់សេចក្តីនៅលើករឿងមកជាឧទាហរណ៍ឲ្យញោមញាតប្រុងណាស់ណាអាហ្នឹងអញ្ចឹងកុំទុកចិត្តអភិនេសកុំទុកចិត្តអើកុំទុកចិត្តបរទេសកុំទុកចិត្តអភិនេសកុំទុកចិត្តអភិប្រាយប្រើស្ទុំរែងខ្ពស់រំពឹងឲ្យឆ្ងាយស្ដាប់ពាក្យបរិយាយបណ្ដាំមេជាហ្នឹងមួយហ្នឹងយ៉ាន